ហើយបន្តមកទៀតយើងចាក់សាប៊ូចូលទៅក្នុងកំប៉ុងមួយដាក់ម៉ាន់កបានដែរសាប៊ូម៉ាក់អីកបានដែរនឹងឲ្យបន្តមកទៀតយើងដាក់ទឹកបរិយាថែមហ្នឹងហើយនេះគឺជាលទ្ធផលចុងក្រោយគឺវាពិតជាFluffy មែនតើអញ្ចឹងវានៅរៀងស្អិតស្អិនតិចយើងអាចដាក់ទឹកបរិយាថែមដើម្បីឲ្យវាលែងទៅស្រួលហ្នឹងហើយអ្នកនរគ្នាបន្តមកទៀតយើងដាក់ទឹកបរិយាថែមដើម្បីឲ្យវាលែងទៅស្រួលហ្នឹងហើយអ្នកនរគ្នាយើងក៏វាសប់